លោកជំនាញសួរបងប្អូនបាទនេះគឺជាទស្សនវិជ្ជាបាទចម្លាក់នៅអាក្លោងទ្វារមួយក្នុងចំណោមក្លោងទ្វារទាំង4នៃប្រាសាទព្រះខ័នបាទឬយើងហៅថានគរជ័យស្រីក្នុងរាជបកូនាជ័យវរ្ម័នទី7បាទមានចម្លាក់អាចកំបាំងច្រើននៅកន្លែងនេះស្ងប់ស្ងាត់មែនទែនបាទសូវមានភ្ញៀវជាតិក៏ដូចជាភ្ញៀវអន្តរជាតិគាត់មកដល់ទេស្ងប់ស្ងាត់ហើយប្រហែលរុកយៈឆ្នាំកាត់ក្បាលយកបាត់ហាកកចាយកទៅលូកអាក្បាលតាចាសម័យឆ្នាំ8ជាង9ជាងអីទៅក្បាលតាតែអត់ខ្ញុំបាទយកទៅលក់នៅថៃនេះជើងប៉ុណ្ណាណៃឃើញមរៀនជើងបាទចាំតិចអស់តែតោះលីបាទយើងមកខាងស្ដាំដៃនោះយាកខាងនេះទេវតាណានេះជើងទេវតាបាក់អស់លីងហើយនេះឃើញតែជើងកណិតកណែតដៃអានេះនាគណាចូលណៃអានេះប្រកាន់ដៃនាគឃើញឃើញស្នាមនាគអីអានេះខ្លួនមកកណាត់ចតននេះគេជុះជុលតាមវគ្គតាមអានេះបាទអានេះជើងឯងចាទៅជើងមកកណាត់ចូលនេះអឺគេធ្វើតាមដំណាក់កាលមាននៅនេះមានជំនួយខាងណែគេហៅ World Monument Fund របស់អាមេរិកបាទនេះគេហៅថាក្លងទ្វារខាងត្បូងនៃប្រាសាទបខ័ណ្ឌណាបងប្អូនបាទឆ្លៀតណែមកបេះនេះទេបេះណែទៅជីកក្រាញ់ហើយនឹងបកក្រងទៅឆ្លៀតថតចែកជូនបងប្អូនមើលបងប្អូនខ្លះដែរបានមកអញ្ចឹងណាឃើញនេះគូឲ្យសោកស្ដាយបាទខាងទេវតាបាទឫសតែជើងទេវតាបាក់កណិតកណាត់អស់ខ្លួនក្បាលគេកាត់យកអស់ហើយនៅណែសរន្ទីជាតិខ្លះអភិរិយអង្គរខ្លះនៅសរន្ទីស្រុកបរាំងសរន្ទីគីមេហើយនិងសរន្ទីអដលូណាដលូគីមេដលូនេះបងប្អូនជាងនេះនៅអូរីជីនណានៅដើមហ្មងអត់ទាន់មានការជួសជុលស្អីទេហ្នឹងហើយជួរខ្លងទ្វារខាងជើងខាងលិចហើយនិងខាងកើតមុនជើងខាងត្បូងនេះមិនទាន់មានការជួសជុលអីនៅឡើយទេបាទបងប្អូនអានេះនេះវ៉ាសុគីបាទគួរសោកស្ដាយណាស់បងប្អូនជើងការជួសជុលក៏មិនស្រួលដែរកណិតកណ្ដាត់ទៅត្រូវបបោធေါ်ទៅរោបំណៃណាតែត្រូវជាមួយបំណែកណាយើងហៅថាជីកសោផាសលហ្នឹងបាទដូចក្មេងទៅរៀបទៅរៀបអីបៃលុកបៃលោក្មេងហ្នឹងឲ្យត្រូវអីមិនងាយស្រួលដល់ថ្នាក់ហ្នឹងទេណាបងប្អូនបាទចំណាយកម្លាំងចំណាយគំនិតការគិតចំណាយថវិកាបាទនេះខ្លួនទេវតាក្បាច់ស្អាតស្អាតបាទទេវតាមានធំធំបាទទេវតាយៈធំធំមែនតើជើងដៃ
ក្បាលអត់ឃើញមានឃើញម៉ាក់មួយទេក្បាលលលាយអស់ហើយបាទសល់តែខ្លួនដៃជើងក្បាលអស់លីងហើយក្បាលបាទអឺសោកស្ដាយគេដូនតាណាបងប្អូនខ្ញុំសល់ទុកឲ្យយើងជំនាន់ក្រោយអីសង្គ្រាមបាទពីសម័យកាលមួយទៅសម័យកាលមួយពីជំនាន់មួយទៅជំនាន់មួយតាំងពីសតវត្សរ៍ទី12មកមានតិចសម័យកាលទេបងប្អូនច្រើនសម័យកាលមែនតើណាច្រើនជំនាន់ហើយមើលទេសភាពអូអស់ទាស់ទេសភាពបងប្អូននេះបាទដូចនៅបរទេសអញ្ចឹងកសិនណាបាទទេសភាពស្អាតសាហាវបាទស្មៅដូចគេដាំអញ្ចឹងបាទបងប្អូនស្មៅគេស្មៅស្អាតហ្នឹងនេះអូដល់ឡាស្ងប់ស្ងាត់ល្អបងប្អូននេះទេសភាពស្អាតមែនតើយ៉ាផ្លូវតានេះបានតាកង់ម៉ូតូទេមកដល់ហើយបងប្អូនកាត់ដបកាត់ព្រៃបាទនេះថតយកម្នាយកតិកតីដែលនៅសល់ឲ្យយើងមើលឃើញណាបាក់អស់លេងអូមានចម្លាក់នៅក្រោមថ្មទេបងប្អូននេះយ៉ាអូចម្លាក់ខ្លះនៅសល់នេះទេប្រណមបាទទេប្រណមអាសាវៈរបស់ពុទ្ធសាវៈរបស់អង្គពោធិសត្វអវលោកេស្វរៈបាទអូផ្កាឈូកបណ្ណៃបាទធ្លាក់ទៅលើកំពូលប្រាងមកបាទនេះដាច់ក្បាលដៃអីអស់លេងហើយអូរូបនៅខាងក្នុងថតអត់ឃើញបងប្អូននេះច្រើនអត់មែនតែនលើនោះក៏មានដែរបាទនេះបាក់តិចតិចអស់បកផ្កាឈូកបបិនណៃនេះផ្កាឈូកធ្លាក់ទៅលើប្រាងកំពូលមកនោះនោះកំពូលនៅនោះបងប្អូននោះកំពូល3ប្រាង3ពុទ្ធធម៌ប្រសងត្រៃសនគមក្នុងពុទ្ធសាសនាក្នុងព្រហ្មញ្ញសាសនាហៅត្រៃមូរតិមានព្រះសិវៈព្រះវិស្ណុហើយព្រះសិវៈព្រះនរាយឬព្រះវិស្ណុហើយនិងព្រះព្រហ្មក្នុងព្រហ្មញ្ញសាសនាហៅត្រៃត្រៃមូរតិពុទ្ធសាសនាត្រៃសនគមពុទ្ធធម៌ប្រសងបាទអានបងប្អូនហ្នឹងហើយអញ្ចឹងញ៉ាទស្សនភាពនេះជូនបងប្អូនអទេសនាលេងប៉ុណ្ណេះចុះបងប្អូនណាស្អាតដល់ស្ងប់ស្ងាត់ល្អអីយ៉ាចុះទៅវិញដិតយកវាលស្មៅនេះឲ្យបងប្អូនមើលតិចដល់ថ្ងៃរះតែមិញមេឃជាទុំឥឡូវថ្ងៃរះច្បាស់ល្អនេះអរគុណច្រើនបងប្អូនជម្រាបលា